វីដេអូសម្រាប់យើងពេលម៉ាស៊ីនគាំងណាយើងធ្វើអត់អីចុចអីក៏អត់កើតដែរវានៅគាំងហ្មងគាំងតែថាច់វាអត់គាំងទេយើងរុញចេះរុញណាហេរុញចឹងរុញចឹងមកបានហើយហើយចុចកន្លែងនេះហើយចុចពាក្យនេះឃើញទេហើយ restart ពាក្យ restart ណានេះ OK វាចេញអញ្ចឹងយើងយកពាក្យថា anyway ចុះ restart ខ្លួនឯងយើងមិនបាច់ខ្វល់ទេហើយវា lock ចូល auto ខ្លួនឯងតែម្ដងចប់ restart មកវាចូលធម្មតាអញ្ចឹងអញ្ចឹងយើងមិនបាច់ខ្វល់យើងគ្រាន់តែ log on លក់ទៅចប់ហើយអញ្ចឹងក្នុងករណីមួយទៀតបានន័យថាវាគាំងទាំងអស់វាគាំងចុចកើតដែរយើងរុញអានេះឡើងលើក៏អត់កើតដែររុញមួយឈិតឡើងលើក៏អត់កើតដែរអញ្ចឹងជំហានទី2គឺយើងចុចកន្លែងនេះប៊ូតុងនេះស្កតវាយូរហើយសម្រាប់ម៉ាស៊ីនមួយហ្នឹងម៉ាស៊ីនទូចហ្នឹងគាត់វាយូរចាវាចេញចេះអញ្ចឹងយើងរហូតរងចាំដល់វាចប់ក្នុងករណីចប់ហើយបានយើងចុចប៊ូតុងកន្លែងនេះមួយមកបានហើយចុចតែមួយឡើងវិញណាអាមុនយើងចុចសកត់ទៅក្រោយអត់សកត់ទេគាត់នឹងចុចប៊ូតុងមួយមកបានហើយអញ្ចឹងវានឹងឡើងមកធម្មតាឡើងវិញណាវាឡើងជើងមកធម្មតាពេលហើយ restart មកធម្មតា restart មកធម្មតាឡើងវិញវាចូល auto software ហ្នឹងយើងមិនខ្វល់វាទេវាចូល auto តែម្ដងចុចវិញចុចឲ្យទៀតទេប៉ុណ្្នឹងទេ OK អរគុណ។